บ้านญาติชมเรียบสู่ประมาณบ่าวน่ะตายแต่ตามดาน100ឆ្នាំខ្មែរបើលើសនេះធូបឆ្នាំជូនបាទសម្រាប់ថ្ងៃនេះថ្ងៃអាទិត្យទី24ខែ10ឆ្នាំ2021បាទហើយបងមានលេខមួយចំនួនសម្រាប់ជាជូនបងប្អូនមើលលេខកសានបាទសាសនជាមួយនឹងជាសពបឋមទៀតបាទសម្រាប់ថ្ងៃនេះបាទហើយតម្រុយរបស់យើងកាលពីម្សិលមិញបាទគឺខុសម៉ោងបងបាទឲ្យម៉ោង10បាទឲ្យខ្ទង់10ម៉ោង10បាទផ្សេងម៉ោង1បាទម៉ោង1ដល់3ប៉ុស្តិ៍ហ្នឹងណាបាទបងប្អូនអាចក្លាច់បងប្អូនដាក់លេងក្លាច់លេយកអាលេងនឹងដាក់នៅម៉ោង1បាទដល់គ្រប់បងប្អូនណាបាទគ្រប់បាទហើយអាលេងម៉ោង1នោះវារត់មកម៉ោង4មកម៉ោង10វិញបាទបាទស្ដាយមែនទេណាបាទឥឡូវយើងមកមើលតម្រុយសម្រាប់ថ្ងៃនេះបាទសម្រាប់ថ្ងៃនេះម៉ោង 10:35 ទីបាទម៉ោង 10:35 ទីរបស់យើងបាទថ្ងៃនេះបន្តជុំទង6បាទ6 61 62បាទ61 62បែលេង936បាទ936គុណបាទចាំបងប្អូនអ្នកកំពុងទស្សនាបងសូមជួយចុច Subscribe អមរៈមួយសម្រាប់បងប្អូនដែលមិនទាន់ Subscribe ហើយនឹងចុចរូបមេដៃឡើងលើបាទចុចរូបមេដៃឡើងលើបងប្អូនអ្នកមួយសម្រាប់បងប្អូនទាំងអស់គ្នាបាទសូមចុចមេដៃឡើងលើបងប្អូនអ្នកមួយបាទទុកជាការទុកលើកទឹកចិត្តបាទបាទសម្រាប់ម៉ោង1បាទសម្រាប់ម៉ោង1ថ្ងៃនេះបងជុំទុំ8បាទ8នេះគឺ83 84បាទ83 84បីលេខ475គុណបាទ475គុណបាទ475គុណណាបាទហើយសម្រាប់ម៉ោង3:45 ទីបាទម៉ោង3:45ទីគេនេះពូនជុំក្នុង10បាទ10គឺ16:17បាទ16:17បាទមានលេខគឺ549គុណបាទ549គុណមកណាបាទ549គុណបាទមកហើយសម្រាប់ម៉ោង6បាទសម្រាប់ម៉ោង6ថ្ងៃនេះពូនជុំទង0បាទ0គឺ0 0គឺ07 08បាទ07 08បាទពេលនេះគឺ039គុណបាទ039គុណណាបាទ039គុណបាទហើយម៉ោង745ទីបាទម៉ោង745ទីបាទម៉ោង745ទីថ្ងៃនេះបងជួងខ្ទង់20បាទ20គឺ24 25បាទ24 25បាទពេលនេះគឺ68 654គុណបាទ654គុណណាបាទ654គុណបាទបាទចឹងសម្រាប់តម្រុយឆ្នោតខ្មែររបស់យើងសម្រាប់ថ្ងៃទី24ខែ10ឆ្នាំ2021របស់យើងគឺមានតែប៉ុណ្្នឹងទេបាទជូនពរបងប្អូនទាំងអស់គ្នាហេងទាំងអស់គ្នាបាទអរគុណជម្រាបលា